ដីចំការស្វាយទំហំ5ហិកតា ស្ថិតនៅភូមិចំការក្លឹមឃុំតាសាញ់ស្រុកសំឡូតខេត្តបាត់ដំបងអ្វីដែលពិសេសគឺយើងមើលឃើញទេសភាពភ្នំទៀតណាបងប្អូនចម្ងាយពីផ្លូវជាតិប្រហែលជាខ្ទង់3គីឡូទេបងប្អូន នឹកឃើញ នៅលើផ្ទៃដីមានដំណាំស្វាយប្រហែលចំនួន500ដើម ចំពោះស្ថានភាពផ្លូវវិញគឺមហាសែនស្រួលហើយបងប្អូនទោះបីជាខែវស្សាក៏ដោយក្បាលជាប់នឹងផ្លូវលំទទឹង15ម៉ែត្រមានប្រវែង180ម៉ែត្រទិញហើយប្រមូលផលតែម្ដងពេញហុចផលហើយស្វាយនេះណាហើយបើសិនជាបងប្អូនចង់ដាំដំណាំអ្វីផ្សេងក្រៅពីស្វាយក៏បានដោយសារតែនៅខាងក្រោយដីនឹងជាប់នឹងទឹកអូរខួបប្រាំងតែម្ដងអត់រីងជាដាច់ខាតនេះនៅខែប្រាំងហ្នឹងណា មិនអើយមក បងប្អូនមើលតែលបាយដីហ៎បងប្អូនណាល្អខ្លាំងណាស់លបាយដីបងប្អូនអូយប្រភេទដីខ្មៅលាយក្រហមខ្លះដែរណាដីនេះមើលទិដ្ឋភាពលបាយដីហ៎បងប្អូនលាយលបាយក្រហមខ្លះនៅខាងក្រោយគេដាំដូងល្អមែនតើតម្លៃគឺ7000ដុល្លារក្នុង1ហិកតាណាតម្លៃ7000ដុល្លារក្នុង1ហិកតាចរចាបានថែមទៀតបើយើងគិតចម្ងាយពីផ្សារសំឡូតវិញមានចម្ងាយប្រហែលជាខ្ទង់ 6 7គីឡូឯងបងប្អូនចេញចូលផ្សារបានដោយងាយ។